អញ្ញាធរខេត្តកោះកុងកំពុងជំរុញអភិវឌ្ឍនិងអភិរក្សអណ្ដើកលួងឲ្យក្លាយទៅជាតំបន់អេកូទេសចរដែលមានភាពទាក់ទាញអញ្ញាធរជំនាញខេត្តកោះកុងកំពុងជំរុញអភិរក្សអណ្ដើកលួងនិងអភិវឌ្ឍតំបន់មួយនេះឲ្យក្លាយទៅជាតំបន់អេកូទេសចរដែលអាចទាក់ទាញភ្ញៀវទេសចរឲ្យចូលមកទស្សនានិងស្វែងយល់អំពីប្រភេទសត្វដ៏កម្រមួយនេះដែលជាឧទរងសត្វនិមិត្តរូបនៃព្រះរាជាណាចក្រកម្ពុជាមជ្ឈមណ្ឌលអភិរក្សសត្វល្មូនខេត្តកោះកុងនេះស្ថិតនៅភូមិទួលគូគីឃុំទួលគូគីស្រុកមណ្ឌលសីមាខេត្តកោះកុងដែលមជ្ឈមណ្ឌលអភិរក្សនេះកំពុងថែទាំអណ្ដើកលួងសរុប245ក្បាលនិងមានមេពូជចំនួន50ក្បាលញី25ក្បាលកូនអណ្ដើកលួងទៅញាស់ចំនួន123ក្បាលដែលការចោះពិនិត្យនេះធ្វើឡើងកាលពីថ្ងៃទី5ខែឧសភាឆ្នាំ2024សប្តាហ៍មជ្ឈមណ្ឌលក្នុងភូមិទួលគូគីនេះបាននឹងកំពុងដំណើរការសាងសង់ស្រះថែបំពន់មេពូជចំនួន2បន្ថែមទៀតដើម្បីបង្កាត់ពូជក្នុងគោលបំណងបង្កើនចំនួនពងកូនក្នុងមជ្ឈមណ្ឌលដើម្បីយកទៅលែងចូលទីជម្រកធម្មជាតិរបស់វាវិញដោយតាមរយៈអង្គការសមាគមអភិរក្សសត្វព្រៃ WCS សហការជាមួយរដ្ឋបាលជលផលនិងស្ថាប័នពាក់ព័ន្ធនានានិងគម្រោងប្រពៃពិធីសម្ពោធសមិទ្ធផលក្នុងមជ្ឈមណ្ឌលរួមទាំងការលែងអណ្ដើកលួងចូលក្នុងទីជម្រកធម្មជាតិក្នុងប្រព័ន្ធព្រែកស្រែអំបិលជាលើកទី2ក្នុងឆ្នាំ2024នេះតែម្ដងដែលគ្រោងធ្វើឡើងនៅថ្ងៃទី19ខែកក្កដាឆ្នាំ2024ខាងមុខនេះលោកស្រីអ៊ីណារីណេតអភិបាលរងនៃគណៈអភិបាលខេត្តកោះកុងបានជំរុញឲ្យក្រុមការងារអភិរក្សអណ្ដើកលួងខិតខំអភិរក្សធ្វើយ៉ាងណាឲ្យតំបន់មួយនេះក្លាយទៅជាមជ្ឈមណ្ឌលអភិវឌ្ឍតំបន់អេកូទេសចរមួយក្នុងខេត្តដែលអាចទាក់ទាញភ្ញៀវទេសចរឲ្យបានច្រើនចូលមកទស្សនាកំសាន្តនិងស្វែងយល់ពីប្រភេទសត្វដ៏កម្រដែលជាឧទរងសត្វនិមិត្តរូបនៃព្រះរាជាណាចក្រកម្ពុជាសូមបញ្ជាក់ថាអណ្ដើកលួងត្រូវបានចុះក្នុងបញ្ជីក្រហម IUCN ជាប្រភេទសត្វជិតផុតពូជហើយត្រូវបានគេជឿថាបានផុតពូជម្ដងរួចមកហើយរហូតត្រូវបានរកឃើញឡើងវិញតាមប្រព័ន្ធព្រែកស្រែអំបិលក្នុងឆ្នាំ2000កន្លងទៅលទ្ធផលនេះបានបញ្ជាក់ពីកិច្ចខិតខំប្រឹងប្រែងក្នុងការអភិរក្សរួមទាំងការការពារសម្បុកនិងការអភិរក្សដោយមានការចូលរួមពីសហគមន៍ជាង2ទសវត្សរ៍មកនេះដោយមានការគាំទ្រពីរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជា Boostrong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award Boostrong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់គ្នា